尊敬的各位家长，亲爱的同学们，大家好！送กรุ๊ปจูนจำพวกปกไม้บังปวนสสานุสสจิตติสระลัง我叫梅毅，今年8岁了。我在一生国际学校学习三种语言。So today, ខ្ញុំឈ្មោះខៀវមួយអី អាយុ8ឆ្នាំ ខ្ញុំសិក្សា3 ភាសានៅសាលារៀនអន្តរជាតិអ៊ីសិន中文、简文和英文。我学到第4年级的简文了，比萨真、比萨克麦、能比萨昂克雷，用连拿特纳蒂温来比萨克麦海。我代表全体学生的，很感谢各位老师的用心教我们。ក្នុងនាមខ្ញុំជាសិស្សានុសិស្សទាំងអស់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកគ្រូអ្នកគ្រូ老师们你们辛苦了លោកគ្រូអ្នកគ្រូទាំងអស់អ្នកទាំងអស់គ្នាលំបាកហើយក្នុងនាមខ្ញុំជាសិស្សានុសិស្សទាំងអស់សូមថ្លែងអំណរគុណចំពោះលោកគ្រូអ្នកគ្រូចា៎យ៉ាងជ្រាលជ្រៅចំពោះលោកគ្រូអ្នកគ្រូ